ជីវិតដើរតាមព្រះរៀងរាល់ថ្ងៃអនុវត្តតាមនៃកម្មជួយជាគំរូយើងជាសិស្សនៃព្រះគ្រីស្ទត្រូវតែរួមតាមព្រះអង្គជាចិត្តគំជាវិវិនដើរតាមព្រះរៀងរាល់ថ្ងៃអនុវត្តតាមព្រះលេខ6ជួយជាគំរូចំណាយពេលជាមួយនឹងព្រះត្រូវតែរួននៅតាមព្រះបន្ទូលហើយអធិដ្ឋានសូមដល់ទ្រង់ដោយជំនឿត្រូវតបតជាមួយនឹងអ្នកជឿធ្វើបន្ទាប់ប្រាប់ឲ្យគេបានលឺហើយត្រូវធ្វើតាមបម្រើតនមានតទៅយើងជាសិស្សនៃព្រះគ្រីស្ទត្រូវតែរួមតាមព្រះអង្គជាចិត្តគំជាវិវិនដើរតាមព្រះរៀងរាល់ថ្ងៃអនុវត្តតាមព្រះលេខ6ជួយជាគំរូត្រូវចំណាយពេលជាមួយនឹងព្រះរួននៅតាមព្រះបន្ទូលហើយអធិដ្ឋានសូមដល់ទ្រង់ដោយជំនឿត្រូវតបតជាមួយនឹងអ្នកជឿធ្វើបន្ទាប់ប្រាប់ឲ្យគេបានលឺហើយត្រូវធ្វើតាមបម្រើដូចមានដូចទៅត្រូវចំណាយពេលជាមួយនឹងព្រះត្រូវតែរួននៅតាមព្រះបន្ទូលហើយអធិដ្ឋានសូមដល់ទ្រង់ដោយជំនឿត្រូវតបតជាមួយនឹងអ្នកជឿធ្វើបន្តប្រាប់ឲ្យគេបានលឺហើយត្រូវធ្វើតាមបម្រើដូចមានដូចទៅត្រូវចំណាយពេលជាមួយនឹងព្រះត្រូវតែរួននៅតាមព្រះបន្ទូលហើយអធិដ្ឋានសូមដល់ទ្រង់ដោយជំនឿត្រូវតបតជាមួយនឹងអ្នកជឿធ្វើបន្ទាប់ដើម្បីគេបានលឺហើយត្រូវធ្វើតាមបម្រើដូចមានដូចទៅហើយត្រូវធ្វើការបម្រើដូចមានដូចទៅ